អារម្មណ៍ដឹងតាមទ្វាគឺអារម្មណ៍សត្វគឺសម្គាល់ថាខ្លួនវាជាសត្វហើយអារម្មណ៍ដឹងតាមទ្វានឹងឡើងយកទៅគិតហើយគិតមើលគិតឲ្យយល់អារម្មណ៍សត្វគិតអីអីនៅតែអារម្មណ៍សត្វដដែលតាអារម្មណ៍សត្វឡើងទៅគិតហើយគិតអីមិនគិតក្នុងអារម្មណ៍សត្វហ្នឹងយល់ទេនៅតែអត់យល់យល់ទេយល់ក្នុងអារម្មណ៍សត្វមិនមែនយល់ហេតុផលទេយល់ទេមិនអារម្មណ៍យល់ទេមិនមែនសមាសង្កបៈទេមច្ឆាសង្កបៈយល់ប៉ុន្តែមិនមែនអារម្មណ៍យល់ទេយល់ទេព្រោះអារម្មណ៍ពណ៌ត្រូវវាវង្វេងហើយវង្វេងថាសត្វវាវង្វេងថាសត្វហើយបានឡើងទៅគិតអារម្មណ៍វង្វេងនឹងគិតហ្នឹងហើយអារម្មណ៍វង្វេងនឹងយល់គិតមើលយល់ហេតុផលដែរ។